មនសិការដូចជាtheory saying ថៃសិដ្ឋាឈឹមសិដ្ឋាហើយនឹងមនុស្សផ្សេងៗទៀតដែលរដ្ឋាភិបាលបានគៀបសង្កត់បានហើយយើងក៏ចង់ឲ្យរដ្ឋាភិបាលផ្លាស់ប្ដូរតាមសំណុំពររបស់អង្គការសន្តិជាតិរបាយការណ៍អង្គការសន្តិជាតិដូចជា Professor Richard Montauban គាត់បានធ្វើរបាយការណ៍ថាសូមឲ្យរដ្ឋាភិបាលកែតម្រង់ខ្លះដើម្បីឲ្យមានការបោះឆ្នោតឆ្នាំ2023នេះឲ្យបានមានសេរីយុត្តិធម៌ហើយគាត់បានធ្វើប្រហែល20ខឲ្យលោកហ៊ុនសែនកែតម្រង់ការបោះឆ្នោតបើសិនជាលោកហ៊ុនសែនមិនកែបដូរនោះទេការបោះឆ្នោតនឹងមិនមែនសេរីយុត្តិធម៌ទេហើយយើងក៏ជាជនខ្មែរពីការខាងក្រៅក៏មិនអាចទទួលលទ្ធផលការបោះឆ្នោតនេះផងដែរមកដល់ថ្ងៃនេះយើងមិនទាន់ឃើញលោកហ៊ុនសែនកែតម្រង់តាមសំណុំពរអង្គការសហប្រជាជាតិទេហើយគាត់ក៏ធ្វើបទល្មើសថែមទៅទៀតបំពេញទៅលើអាការរបាយការណ៍របស់អង្គការសន្តិជាតិហ្នឹងហើយក៏បាននិយាយក៏ធ្វើបំពេញទៅថែមទៀតដូចជាដាក់ទោសលោកខិនសុខាឲ្យចប់ទោសហើយក៏បិទវិទ្យុ VOD ទៅផងហើយចាប់អ្នកផ្សេងទៀតដូចជាស៊ីណងហ៊ុនកសលអីចឹងហើយបាទធ្វើបន្តអញ្ចឹងយើងឥឡូវនេះសមាគមស៊ីវិលយើងធ្វើការឃ្លាំមើលមួយយើងដាក់ទៅតាម Cambodia Commission Inquiry បងប្អូនឃើញការល្មើសច្បាប់អីបំពេញច្បាប់អីកន្លែងណាដែលអង្គការសហជាតិបានសំណូមពរហ្នឹងសូមទៅបំពេញ form ទៅតាម Cambodia Commission of Inquiry.org បាទខ្ញុំក៏សូមស្វាគមន៍បងប្អូនម្ដងទៀតដែលបានមកចូលរួមនៅក្នុងនេះហើយខ្ញុំជាតំណាងសមាគមស៊ីវិលMr. Day ឥឡូវនេះយើងបានធ្វើកណ្ដាស់ស្នាមមួយបានសូមឲ្យសមាគមស៊ីវិលសញ្ញេឥឡូវយើងបានសមាគមស៊ីវិលសញ្ញេ56សមាគមហើយតែសូមឲ្យប្រទេសខ្មែរយើងលោកហ៊ុនសែនកែតម្រង់ការបោះឆ្នោតហ្នឹងដើម្បីឲ្យយើងទទួលស្គាល់បានថាសេរីហើយនឹងលទ្ធផលបានមានសមាគម56ហើយបើថាលោកហ៊ុនសែនមិនការទេសូមឲ្យលោកហ៊ុនសែនផ្អាកការបោះឆ្នោតនឹងបាទបើលោកហ៊ុនសែនផ្អាកទេនៅតែទៅចេះទៅបោះឆ្នោតទៀតដោយមិនកែតម្រង់ទេយើងនៅខាងក្រៅមិនអាចទទួលស្គាល់លទ្ធផលការបោះឆ្នោតខែ7ឆ្នាំ2023នេះទេបាទសូមអរគុណបាទប្រហែលជាបងប្អូនស្ដាប់ស្ទីលThank you, Mr. Kumteng. My name is Riti Ong. I am the president of the CNP America, it's a branch, one branch of CNP. I just want to thank our leaders here, especially to the leaders from Venezuela as well as from Burma who come here to have to celebrate, to work with us closely for the good cause for our country, bring freedom back to those who deserve in our countries. And also thanks our vice presidents, Madam Musafur, and also Mr. Ichaying, as well as from the members of the CNP, Mr. Ongri also will come to here to show his support and also to tell the world how much anger, how much suffering they've been sending left Cambodia. I thank all my colleagues here traveled near and far to come here in front of the United States Foreign Affairs building. We've been here many times. Here also want to know, the world know that, and also want the policy makers that we here, we want that we all want to have freedom. Freedom that all of us enjoy in this country.
freedom that everybody who borns should enjoy live freely without throwing fears from dictators, from governments running around trying to arrest them left and right without causes, just like the way we see it here in the United States. We also want to see democracy in Cambodia. Democracies do exist through consensus, but it does not really, in reality, it does not exist at all. Every election years are also done through intimidations. Every election year, throughout the campaign, many people get arrested, tortured in different ways, and try to make sure people are afraid to come forward to exercise the rights to register to vote and cast the ballot to elect the leaders. We also want to make sure that Cambodia has human rights as well. That's why we're here to demand that human rights should be restored back in Cambodia. We've seen a lot of women's, children's have no food to eat, have no jobs. A lot of homes have been evacuated by the land grabbers, steal the lands, took the land, the home, and sold it to foreigners. And sooner or later, they have nobody else, no hope for their families. The only hope they have is to get the government to support them, to care for them, but not outside government. And that's why we're here to ask, make sure that human rights is restored back in Cambodia. We also want to see justice as well. The justice that we all enjoy to live in this world, in the United States. We want the justice make sure due to those people being arrested. Our party president Kem Sokha, the party vice president of Canaloid party is still existing, Saintry, the American lawyers being arrested, being obtained without causes, without good cause. They charge with no reason because they active. They the one who believe in people. They want to bring freedom, democracy, and human rights back to Cambodia. That's why the government afraid. That's why they arrested them, and that's why we're here. That we want those conditions. So I want to ask my colleague here tonight, what do we want? Freedom. What do we want? Democracy. What do we want? Human rights. What do we want? Justice. Free Cambodia. Save Cambodia. Cambodia must be free. Freedom, justice, democracy. Freedom, justice, democracy. Cambodia must be free. This is what we wanted, and we want to make sure that our United States government hear us, heard us, and please do the way that bring back and restore back the freedom, justice, and democracy to our people. Thank you very much. I know I didn't speak Khmer because I know Bong Musubo and about AGA was touching Khmer. Sorry about that. So the next speaker is GMS and why he's come here, and then why we come here for. We come here for five key points. And the 5 key point is Mr. James will say key point number 1. Please, please come, Mr. James. Good morning, everyone. Good morning. Good morning, State Department. Good morning. Please help Cambodia. First of all, I would like to say thank you all participants that come out today. Today is Friday, the working day. I understand that me myself have to take a personal day off to participate one important day to free Cambodia from dictator, which is Hun Sen have destroyed all civil society in Cambodia. The reason I'm here because I'm one of the Cambodian American want to raise my voice to State Department to hear us that we are care for Cambodian and non-Cambodian that have been abused and violated of human rights all most Asian country. I want to make it short.
and let the State Department and let our participants know that the reason I'm here, I just want to point out one key one key here is one is Kem Sokha must be immediately and unconditionally released, adequate, and when his political right restored along with all Cambodian political prisoners. This is very important in order to mainly function human rights in Cambodia. Must be released all political prisoners and all natural activists in Cambodia. So I'm asking the United States State Department to please help intervene, release all Cambodian political prisoners in Cambodia as soon as possible. Thank you very much for listening. Thank you. What do we want? Freedom! What do we want? Democracy! What do we want? Human rights! What do we want? Justice! The next person to call out for the second key point is Mrs. Susie Inchuan, is Vice President of CNRP America Women Affairs Committee. Thank you. The CNRP, which was dissolved on the basis of the fabricated charge against Kem Sokha, must be reinstated in good time to take part in the 2023 July election with leadership members in exile permitted to safely return to Cambodia. What do we want? Freedom. What do we want? Democracy. What do we want? Human rights. What do we want? Justice. Thank you, Susie. The next, the third point is for Mr. Narat. Okay. All right. Susie can call out for the third one. There should be no international recognition for a government claiming legitimacy from an election which does not meet these criteria. Okay, I don't see our representative from Canada here, Dr. Kali, but yeah, so I will. Okay, where is he? From Canada. Dr. Kha, are you here? All right. Fourth key demand that we want is the international community should adopt restrictive measures against the political leaders and leaders of the security forces responsible for serious human rights violations and the dissolution and repression of the opposition. So we would like the United States government to enforce the Magnitsky Act for those that violate human rights and destroy democracy, that dissolve the CNRP and put our leaders in jail. This is not what we, the Cambodian people, want. So we need your help. Today we come and say and make our request heard here in front of the State Department. So we want to send a strong message to the Biden administration to take our message to Cambodia and talk to Hun Sen that have been violated for the human rights for so many years, for almost 4 decades. And he's so proud of himself, and he has been in power for 40 years, the longest, 38 years, the longest serving prime minister in the world. In the world, he broke the record. But, Human rights abuses too. yes. At the meantime, what did he do? He stole the election. He killed the opposition. He jailed the opposition. Is that what we want, everyone? No! Hun Sen must go! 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 Thank you. I just would like to have a demand or propose to ask for the State Department help
And we demand that the democracy state everywhere should suspend all bilateral financial support to the Cambodian government and focus their support on Cambodia's civil society organization and opposition party. Yes, we want freedom and justice. Yes, yes. We want freedom. We want Freedom and justice. We want justice. Okay, before I start, and I would like to address a little bit that why I wear this costume. So I represent Terry Singh, and I want to read her quote while she is suffering in prison in Cambodia. So, I am Lady Liberty. I am freedom. I am your brave. You cannot live without me. I am the color that enriches your life. I am the music that feeds your soul. I am the oxygen you breathe. These autocratic Hun Sen regimes want to stop you from breathing. These autocratic regimes want to imprison freedom. Free, free, freedom! Free, free, freedom. Long life liberty! Long life, liberty. Also, we are standing here. We are democracy women of the Women Affairs Committee. We want to send a strong message to U.S. State Department here to put pressure on Hun Sen regime. 1. Drop the charges against Terry Singh, Kem Sokha, Lankari, Taksita, Kem Sokha, and all political prisoners without conditioning. 3rd, release all the current political prisoners without conditioning. Free, free, freedom, long life liberty, woman life freedom. What do we want? What do we want? democracy. What do we want? Human rights. What do we want? Justice. What does Tilly want? Freedom. What does Tilly want? Freedom. What does Tilly want? Democracy. Okay, next, I would like to invite Madame Musapur. But before we do that, we would like to invite Terry Singh over here to come up forward, please. Hi. This is what we come down to something later. Little bit. Thank you all for having us with you today. My name is Stephanie Herman. Like this? Great. My name is Stephanie Herman, and I serve as International Pro Bono Counsel to Thierry Sang, alongside my colleague Jared Genzer and our partners at Robert F. Kennedy Human Rights and Freedom House's Political Prisoner Initiative. Thierry is an American and Cambodian dual national, a renowned international human rights lawyer, and a hero to all of us. She emigrated to the United States as a child after her parents were killed by the Khmer Rouge. She returned to Cambodia in 2004 and founded 2 major human rights organizations, despite facing intimidation, threats of arrest, harassment, surveillance, and even physical assault by the Hun Sen regime. Nonetheless, she bravely continued to advocate for human rights and democracy in Cambodia, becoming one of the highest profile critics of the authoritarian Hun Sen and representing the very best that the United States and Cambodia have to offer. Last June, Thierry was convicted of incitement to create social disorder and conspiracy to commit treason alongside dozens of other human rights activists and political opposition leaders. She was convicted in a sham mass trial to suffocate political pluralism and human rights activism in Cambodia.
she was summoned to court alongside 60 members of the Cambodia National Rescue Party, which was previously disbanded by the regime as it clings to power. The United Nations and reputable human rights organizations have all recognized that the same legal provisions used to convict Thierry are routinely weaponized against Hun Sen's political opponents. We have submitted a petition on Thierry's behalf to the UN Working Group on Arbitrary Detention, as her imprisonment is lawless and unjustified. She was detained for exercising her human rights to freedom of opinion and expression and freedom of peaceful assembly and association. And she faced numerous due process violations during her show trial, including that a member of our legal team was banned from returning to Cambodia, depriving Thierry of access to counsel. We are grateful to President Biden and Secretary Blinken for pressing Hun Sen to release Thierry, but so much more needs to be done for her. Going forward, we hope to see serious and strategic action from the US government to free Thierry. Her case is just one example of the regime's brutal crackdown on human rights activists and democratic opposition. Once she is released from prison, Thierry intends to remain in Cambodia and work tirelessly to restore human rights and democracy. She not only hopes for her own release, but advocates for the release of all Cambodia's political prisoners. We will not rest until she is free, and we will stand in solidarity with all of you until all Cambodia's political prisoners are released. Thank you. Freedom! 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 Free! Free! Free Thierry Seng! Thierry Seng is a political prisoner in Cambodia. The State Department must admit it. She is a political prisoner in Cambodia. She is a Cambodian American lawyer. Free her, State Department. Free her, the US government. No more injustice in Cambodia. No more political prisoners in Cambodia. Okay. មិនមិញនេះគឺជាតំណាងនៃមេធាវីលោក Thierry Seng អ្នកស្រីកញ្ញា Thierry Seng ជាការសំខាន់ណាស់ដែលមេធាវីអ្នកស្រី Thierry Seng កញ្ញា Thierry Seng មកជួបជុំយើងនៅទីកន្លែងនេះដើម្បីឲ្យក្រសួងកិច្ចការបរទេសសហរដ្ឋអាមេរិកទទួលស្គាល់ថា Thierry Seng ក៏ដូចជាយើងទាំងអស់គ្នារួមនៅក្នុងគឺជាអ្នកទោសនយោបាយត្រូវតែទទួលស្គាល់ថា Thierry Seng ជាអ្នកទោសនយោបាយជាមួយគ្នានេះដែរនៅថ្ងៃនេះយើងមានប្រធាននៃប្រឆាំងនៅ Venezuela Leopoldo Lopez, please. Thank you so much for being with us, showing your solidarity. You please, we are so grateful that we are together as Democrats fighting against autocracy. Thank you, Sosho. And thanks to all of you, brothers and sisters from Cambodia. I am from Venezuela, very far away from Cambodia, but very near to the struggle, same struggle. I was a political prisoner for 7 years, and I escaped Venezuela in 2020. In 2021, I met Terry, and we started talking about the similarities between Venezuela, Cambodia, and then we met other people from other places in Africa, from Zimbabwe, from Chad, and then we met people from Eastern Europe, from Russia, from Belarus, and then we met people from Cuba, Nicaragua, from the Middle East, and we are bringing together all of the fight into one fight, a fight for freedom, because the fight for freedom... Let me translate this. Sorry. អ្នកទាំងអស់គ្នាយើងដឹងហើយណាអំបញ្ញខ្ញុំបានប្រកាសថាគាត់ជាមួយនៅ Venezuela ហើយគាត់បានជាប់ទោសក្នុងរយៈពេល6 ឆ្នាំ
ចឹងគាត់បានរួមជាមួយនឹងយើងជាសាមគ្គីភាពជាឯកភាពគ្នាថាអ្នកប្រជាធិបតេយ្យនៅជាមួយគ្នាដើម្បីសេរីភាព So in the year 2021 and 2022, before Terry went to prison, we would talk very frequently. And I can commend her and be a witness of her courage. Every time she went to the court, every time she was facing the unjust justice, she was doing it with her eyes looking at justice, looking at freedom, and she was doing it for the freedom of Cambodia. យើងបានតាមដាននៅករណីភាពផ្សេងតាំងពីថ្ងៃដែលគេចាប់គាត់ម្ល៉េះនៅពេលដែលគេចាប់គាត់ឡើងតុលាការនៅមុខតុលាការម្ដងគឺភាពផ្សេងអត់មានញញើសទេភាពផ្សេងទាមទារឲ្យមានយុត្តិធម៌ហើយភាពផ្សេងបើកភ្នែកឲ្យធំឲ្យឃើញថាប្រព័ន្ធយុត្តិធម៌មិនមែនជាប្រព័ន្ធយុត្តិធម៌ពិតប្រាកដទេយើងបានតាមដាននៅករណីជាផ្សេងអស់រយៈពេលជា1ឆ្នាំនេះមកហើយ And I would also like to talk about Kem Sokha, who is now also a political prisoner, and his political party. My political party, Voluntad Popular, was also banned. We were also signaled as a terrorist group. We were also taken away from participating in elections. So we know what this struggle is. It's the same struggle. Different languages, different continents, different people, different cultures, different skin color, but the same struggle for democracy and freedom. And that's why I am here, brothers and sisters, to remember that the fight for freedom anywhere in the world is the fight for freedom all over the world. អំពីលោកខំសុខាជាប្រធាននៃគណៈបកសង្គ្រោះជាតិគណៈបកប្រឆាំងដ៏ធំមួយនៅប្រទេសកម្ពុជាដែលនៅពេលនេះលោកកែមសុខាកំពុងតែជាប់នៅក្នុងទ្រង់ទោសនយោបាយខ្ញុំក៏ជាអ្នកប្រធាននៃគណៈបកខ្ញុំជាប្រឆាំងដែរនៅវេណេស៊ុយអេឡាដែរដូច្នេះខ្ញុំយល់ថាការចោទប្រកាន់ទាំងឡាយយើងខ្ញុំមកទេទ្រាំចោទប្រកាន់ថាខ្ញុំជាឧទាមខ្ញុំជាជនក្បត់ជាតិនេះជាភាសានៃជនផ្ដាច់ការភាសានេះជាភាសាខ្មែរជាភាសាស្ប៉ានីសជាភាសាអីក៏ដោយគឺភាសានោះតែមួយទេគឺភាសាជនផ្ដាច់ការដូច្នេះហើយបានជាយើងជាអ្នកប្រជាធិបតេយ្យយើងនៅជាមួយគ្នាដើម្បីប្រយុទ្ធប្រឆាំងជាមួយយើងរួមគ្នាជាមួយតស៊ូនឹងជនផ្ដាច់ការ Free Kem Sokha Free Kem Sokha Free Cherry Free Cherry Say Free Kashita Free Kashita Free all political prisoners Free all political prisoners. Well, thank you very much. And please, fight this fight with optimism. There are many reasons to fight this fight from the position of a victim. Are we willing to fight? Yes. Are we willing to fight? Yes. Free Cambodia! Free Cambodia! Thank you. Free Venezuela! Free Venezuela! Free Myanmar! Free Myanmar! Free Hong Kong! Free Hong Kong! Free Iran! The women of Iran! Free the women of Iran! Free Ukraine! Free Ukraine! Free Cuba! Free Cuba! Free Nicaragua! Nicaragua! Free Zimbabwe! Zimbabwe! Free Afghanistan! Free Afghanistan! Freedom to the world, brothers and Freedom sisters! to the world! Free, free, free Cambodia! Free, free, free Cambodia. Free, free, free Burma! Free, free, free Burma. Free, free, free Venezuela! Free, free, free Venezuela. Free, free, free Ukraine! Free, free, free Ukraine. Free, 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 free all people in the world! Free all. មួយចំណុចទៀតដែលលីអូបាននិយាយអំបញ្ញសំខាន់មែនទែនគឺថាពេលណាដែលគេបំបត្តិលទ្ធិប្រជាធិបតេយ្យនៅប្រទេសណាទៅកន្លែងណាមួយគឺគេបំបត្តិប្រជាធិបតេយ្យនៅគ្រប់ទូទាំងសកលលោកហើយដូច្នេះយើងកុំសួរថាហេតុអ្វីបានជាការប្រយុទ្ធនេះយូរម្ល៉េះពេលឆ្ងាយម្ល៉េះអត់ទេយើងត្រូវតែប្រយុទ្ធដោយមានក្តីសង្ឃឹម with hope we must have hope យើងត្រូវតែប្រយុទ្ធដោយមានជំនឿថាប្រជាធិបតេយ្យនឹងឈ្នះ justice prevail democracy will prevail we will have human rights and only when there is free and fair elections and we want change real change for real peace Thank you.
Not many years ago, a great man from this country, Martin Luther King, a couple meters away from here, he said, I have a dream. Yeah. And today, brothers and sisters, we have a dream. But not only for freedom in this country, for freedom all over the world. Freedom in every corner of the world needs to be our commitment. So thank you for having me here. Thank you for having Venezuela in your heart. And we have Cambodia in our heart. Thank you very much. Thank you. យើងទៅហើយរយៈពេលប្រហែលឆ្នាំមកយើងឃើញថាមានការសម្លាប់លោក Martin Luther King មិនឆ្ងាយពីនេះទេចាំទេចាហើយលោក Martin Luther King បាននិយាយច្បាស់ណាស់គឺសេរីភាពដើម្បីទាំងអស់គ្នាហើយយើងត្រូវត្រាំប្រយុទ្ធដើម្បីសេរីភាពមិនមែនសេរីភាពសម្រាប់តែមួយប្រទេសទេគឺសេរីភាពដើម្បីទាំងអស់គ្នាចាអរគុណ Venezuela Thank you Leo Thank you Venezuela Thank you Burma Let me say something. We have friends over here. I also would like to acknowledge the presence of Margot from Freedom House. យើងមានអ្នកសង្កេតការណ៍ដ៏សំខាន់ដែលមកពីអង្គការ Freedom House. Margot, can you raise your hand one more time? Thank you for joining us. Thank you Freedom House for being here. Thank you. Freedom House Freedom House ជាអង្គការដ៏សំខាន់នៃសហរដ្ឋអាមេរិកដើម្បីមើលហើយធ្វើរបាយការណ៍ដែលពាក់ព័ន្ធជាមួយនឹងសិទ្ធិមនុស្សការរំលោភសិទ្ធិមនុស្សទាំងឡាយ Freedom House ជាអង្គការមួយដែលមានសម្លេងមានទម្ងន់ធ្ងន់ណាស់ហើយថ្ងៃនេះយើងមានកិត្តិយសយើងមាននៃសង្ឃឹមដោយសារ Freedom House មកជាមួយយើងមានបិទច្រើនណាស់យុទ្ធសាស្ត្ររបស់យើងឲ្យលោកហ៊ុនសែនឲ្យលឺឲ្យច្បាស់យុទ្ធសាស្ត្ររបស់យើងគឺយើងប្រមូលអ្នកប្រជាធិបតេយ្យយើងប្រមូលអង្គការសិទ្ធិមនុស្សទូទាំងសកលលោកដើម្បីឲ្យគេដឹងថាការសិទ្ធិមនុស្សរំលោភសិទ្ធិមនុស្សនៅប្រទេសកម្ពុជាជាការពិតហើយរបាយការណ៍នេះនឹងคล้ายទៅជារបាយការណ៍មួយដែលបង្ហាញឲ្យឃើញច្បាស់ណាស់ថានៅថ្ងៃនេះក៏ដូចជាថ្ងៃណាដែរនៅពេលណាដែលលោកហ៊ុនសែនមិនរំដោះលទ្ធិប្រជាធិបតេយ្យមិនរំដោះពលរដ្ឋខ្មែរយើងចេញពីកណ្ដាប់ដៃនៃជនប្រាជ្ញាគឺលោកហ៊ុនសែនទេអ្នកសង្កេតការណ៍ទូទាំងសកលលោកគេនៅតែទាមទារជាមួយនឹងពលរដ្ឋខ្មែរដែលជាអ្នកប្រជាធិបតេយ្យឲ្យមកឃើញយុត្តិធម៌រំដោះយុត្តិធម៌រំដោះប្រទេសកម្ពុជាឲ្យបានដល់ពលរដ្ឋខ្មែរយើងរស់ដោយមានសន្តិភាពពិតប្រាកដ Thank you so much for being here Thank you. I would like to ask the next CNRP Vice President, His Excellency Deng Chai-Yen. It's your turn. A few minutes. ខ្ញុំអេជីអៀនជាអនុប្រធានគណៈបកសិទ្ធិជាតិខ្ញុំតាំងនាមឲ្យលោកប្រធានសំរងស៊ីតាំងនាមឲ្យគណៈបកសិទ្ធិជាតិនៅក្នុងនាមខ្ញុំទាំងមូលខ្ញុំសូមថ្លែងអំណរគុណដល់ជ្រាលជ្រៅដល់បងប្អូនទាំងអស់ដែលបានលះបង់ពេលវេលាដ៏មានតម្លៃហើយមកជួបជុំគ្នានៅថ្ងៃនេះក្នុងគោលបំណងរួមគ្នាមួយគឺចង់ឃើញប្រទេសកម្ពុជាយើងមានប្រជាធិបតេយ្យមានការគោរពសិទ្ធិមនុស្សហើយនឹងប្រជាប្រដ្ឋយើងមានសេរីភាពព្រោះយើងដឹងថារយៈពេលប្រហែលឆ្នាំចុងក្រោយនេះប្រទេសកម្ពុជាយើងត្រូវបានរបបលោកហ៊ុនសែនជាពិសេសលោកហ៊ុនសែនបានប្រើប្រាស់អំណាចដោយតាមទំនើចិត្តធ្វើទុកបុកម្នេញមកលើប្រជាប្រដ្ឋខ្មែរបាត់សិទ្ធិសេរីភាពសម្រាប់ប្រជាធិបតេយ្យរំលោភសិទ្ធិមនុស្សហើយនឹងចាប់ចងមនុស្សតាមទំនើចិត្តចឹងហើយបានពួកយើងដែលរស់នៅលើទឹកដីដែលមានសេរីភាពវាប្រជាធិបតេយ្យយើងតែងតែជួបជុំគ្នាដើម្បីធ្វើការទាមទារតវ៉ាឲ្យលោកហ៊ុនសែននឹងគឺត្រូវតែគោរពនៅគោលការណ៍ប្រជាធិបតេយ្យចឹងថ្ងៃនេះដែលពួកយើងអស់គ្នាបានមកជួបជុំគ្នាទីនេះគឺគោលបំណង
ដូចគ្នាដូចតែបើយើងស្រែកតាមជាខុសគឺថាយើងទាមទារឲ្យមានការដោះលែងអ្នកទោសនយោបាយទាំងអស់មានលោកកឹមសុខាលោកថៃសថាអ្នកស្រីឈឹមជីធកញ្ញាសេងធារីហើយនិងអ្នកទោសដទៃទៀតហើយនៅក្នុងឱកាសនេះដែរក៏ខ្ញុំសូមថ្លែងអំណរគុណដល់ក្រសួងការបរទេសសហរដ្ឋអាមេរិកដែលបានបញ្ចេញនៅរបាយការណ៍ដ៏មានអត្ថន័យទាក់ទងនឹងការរំលោភសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាតែពេលនេះក៏ខ្ញុំសូមអំពាវនាវដល់រដ្ឋាភិបាលសហរដ្ឋអាមេរិកគឺត្រូវតែមានវិធានការឲ្យមានភាពម៉ឺងម៉ាត់ទៅលើជនបដិការហ៊ុនសែនក៏ដូចជនបដិការនៃបណ្ដាប្រទេសដទៃទៀតដែរព្រោះយើងដឹងថាជនបដិការបច្ចុប្បន្ននេះគឺគេធ្វើអ្វីៗតាមទំនឹងចិត្តបើត្រឹមតែចេញសេចក្តីថ្លែងការណ៍ឬចេញតែរបាយការណ៍ប៉ុន្តែមិនមានវិធានការមើងម៉ាត់ជាក់លាក់ទេគឺជនបដិការចេះតែបន្តធ្វើទុកបុកម្នេញទៅលើប្រជាពលរដ្ឋស្លូតត្រង់ដូចនៅប្រទេសកម្ពុជានៅភូមានៅវេណេស៊ុយអេឡាជាដើមគឺយើងសូមឲ្យរដ្ឋាភិបាលសហរដ្ឋអាមេរិកប្រើប្រាស់ក្នុងទូរទីជាហត្ថលេខីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសសម្រាប់ប្រទេសកម្ពុជានឹងឲ្យមានវិធានការជាក់លាក់ហើយមើងម៉ាត់ច្បាស់លាស់ទៅលើជនបដិការជាយោប្រជាប្រដ្ឋខ្មែរដ៏អង្អាចក្លាហានជាយោប្រជាធិបតេយ្យជាយោប្រជាប្រដ្ឋខ្មែរសហរដ្ឋអាមេរិកនិងកាណាដាសូមអរគុណបាទសូមអរគុណអ្នកដល់ឯជាបន្តទៅទៀតខ្ញុំចង់ដឹងថាតើមានបងប្អូនយើងណាទៀតដែលអ្នកកាណាដាមកឥឡូវបាទសូមឥឡូវនេះបើត្រល់មកពេកខ្ញុំអញ្ជើញឲ្យដល់ឡុងរីពីបីម៉ាក់បាទឥឡូវរៀបចំខ្លួននៅកាណាដាបាទអរគុណសូមជម្រាបសួរលោកលោកស្រីបងប្អូនទាំងអស់ដែលបានអញ្ជើញមកជួបជុំគ្នានៅមុខក្រសួងការបរទេសសហរដ្ឋអាមេរិកដោយសារតែយើងមានគោលបំណងដូចគ្នាយើងបានដឹងថាអ្វីដែលយើងរៀបចំឲ្យមានការជួបជុំស្រែកចេញពីចិត្តដោយសារតែយើងត្រូវការសេរីភាពដោយសារតែយើងរំពឹងថាសេរីភាពនៅក្នុងដៃប្រជាពលរដ្ឋខ្មែរត្រូវបានហ៊ុនសែនត្រូវបានរបបក្រុងភ្នំពេញធ្វើទុកបុកម្នេញឥតស្រាកស្រានមកដល់ពេលនេះយើងគ្មានឃើញភាពភ្លឺស្វាងយើងឃើញកាន់តែងងឹតទៅដំណាក់កាលចុងក្រោយនេះមានការចាត់ការទៅលើអាដាមកឹមសុខាជាគណៈបក27ឆ្នាំបងប្អូនយើងឃើញមានការចាប់ជាបន្តយើងឃើញកាន់តែជំរុញធ្វើឲ្យកម្ពុជាមានស្ថានភាពកាន់តែដុនដាបលើផ្នែកសិទ្ធិមនុស្សទាំងអង្គការសង្គមស៊ីវិលទាំងប្រជាពលរដ្ឋខ្មែរកំពុងតែរងគ្រោះគ្រប់បញ្ហាទាំងអស់របបក្រុងភ្នំពេញជាពិសេសគ្រួសារតកូលហ៊ុនអត់ដែលបានយកចិត្តទុកដាក់អត់ដែលបានគិតពិចារណាគិតតែក្រុមគ្រួសារគិតតែបាក់ពួកគិតតែប្រឡងដងស្នែងខ្លួនឯងធ្វើម៉េចឲ្យមានសុខដុមរមនាក្នុងគ្រួសារថ្ងៃនេះអ្នករងគ្រោះអ្នករត់ចោលស្រុកដែលត្រូវគេចោទប្រកាន់ជាឧទាមជាមេក្បត់ទៀតយើងដាច់ខាតមិនសុខចិត្តត្រូវតែងើបឈរទាមទារដើម្បីសេរីភាពដើម្បីយុត្តិធម៌និងដើម្បីឲ្យមានការបោះឆ្នោតត្រឹមត្រូវនៅកម្ពុជាថ្ងៃនេះពួកយើងសូមផ្ដាំទៅបងប្អូនខ្មែរនៅក្នុងស្រុកកុំឲ្យសពេចសពិលទៀតកុំឲ្យមានការសង្ស័យទៀតថាពេលណាវេលាណាគេនឹងដោះលែងអ្នកនេះគេនឹងធ្វើឲ្យមានសេរីភាពដល់អ្នកនោះអត់ទេបងប្អូនគេត្រូវសង្កត់កយើងគេជន់យើងគេធ្វើបាបយើងដល់រាបណាគេទទួលបានជោគជ័យក្នុងផែនការដែលគេបានរៀបចំស្អីទៅជាផែនការបន្តវេនគឺជាផែនការសាធារណៈរបស់ប្រទេសទូទៅប៉ុន្តែឡៃកម្ពុជាត្រូវបានរៀបចំមានឲ្យមានផែនការបន្តពូជអញ្ចឹងដើម្បីប្រឈមនឹងបញ្ហាដ៏ធ្ងន់ធ្ងរនេះពីព្រោះយើងដឹងហើយទឹកដីខ្មែរទាំងមូលត្រូវបានតកូលហ៊ុនត្រូវបានគ្រួសារហ៊ុនយកទៅកាប់ចិញ្ច្រាំយកទៅពូជជាកម្មសិទ្ធិឯកជនរបស់ខ្លួនចង់លក់ចង់ដូរចង់ជួញស្លាច់តែអំពើចិត្តអញ្ចឹងពួកយើងជាខ្មែរជាម្ចាស់ទឹកម្ចាស់ដីប្រសាទស្រែចម្ការក្នុងនាមជាអតីតជាអ្នកតំណាងឲ្យពលរដ្ឋខ្មែរនៅជនបទចុះកាត់វត្តយកយើងខិតខំប្រើគ្រប់មធ្យោបាយងើបឈរតស៊ូ
ដើម្បីទាមទារសេរីភាពទាមទារទឹកដីជូនបងប្អូននិងពលរដ្ឋខ្មែរទាំងអស់គ្នាតើយើងចង់បានអ្វី សេរីភាព តើយើងចង់បានអ្វីតើយើងចង់បានអ្វីតើយើងចង់បានអ្វី ជាធិបតេយ្យ Who's the killer ហ៊ុនសែន now សម្រាប់ខ្មែរ ហ៊ុនសែន Who's the dictator ហ៊ុនសែន now យើងជួយផ្ដាច់ការ ហ៊ុនសែន ថ្ងៃនេះយើងចង់ប្រកាសប្រាប់ពិភពលោកក៏ដូចជាបងប្អូនខ្មែរនៅក្នុងស្រុកថាបងប្អូនអត់ឯកោទេសូមឲ្យបងប្អូនអត់ធ្មត់រងចាំសេចក្តីសង្ឃឹមនិងជ័យជំនះរបស់អ្នកជាតបដៃយើងនៅក្នុងក្រៅប្រទេសយើងខិតខំធ្វើកិច្ចការជាច្រើនយើងបាននឹងកំពុងបន្តធ្វើកិច្ចការជាច្រើនដើម្បីជំរុញឲ្យមានដំណោះស្រាយនៅកម្ពុជាប៉ុន្តែតើបងប្អូននៅក្នុងស្រុកងើបឈរតស៊ូងើបឡើងដើម្បីទឹកដៃគ្នានាំគ្នាឆ្ពោះទៅរកកាយសន្តិភាពអាស្រ័យលើការបោះឆ្នោតដោយសេរីយុត្តិធម៌ត្រឹមត្រូវចឹងតែពេលនេះយើងអាចទទួលយកបានទេការបោះឆ្នោតមួយដ៏ត្រឹមត្រូវបើទស្សនវិជ្ជាមុនការបោះឆ្នោតត្រូវបានគេចាប់ត្រូវបានគេបង្ខំត្រូវបានគេឃុំខ្លួនត្រូវបានគេព្យាបាលរករឿងថ្មីៗនេះទើបតែចាប់ថ្មីៗសូម្បីតែគណៈបកភ្លើងជាតិទើបតែកើតក៏គេយល់ឃើញថាជាបន្លាជាឧបសគ្គរបស់គេដែរចឹងសូមបងប្អូនខ្មែរទាំងអស់តាំងចិត្តសម្រួចស្មារតីតម្រង់គោលដៅត្រូវធ្វើយ៉ាងណាបោះឆ្នោតឲ្យគណៈបកណាដែលមានបំណងទៅដោះស្រាយឲ្យលោកកឹមសុខាឲ្យថ្នាក់ដឹកនាំយើងឲ្យសង្គមស៊ីវិលដែលគេកំពុងទៅចាប់ខ្លួននោះឲ្យមានសេរីភាពនិងមានប្រជាធិបតេយ្យពិតប្រាកដនៅកម្ពុជាជ័យយោប្រជាពលរដ្ឋខ្មែរនៅកម្ពុជាជ័យយោជ័យយោបងប្អូនខ្មែរនៅលើពិភពលោកដែលកំពុងតែត្រូវការយុត្តិធម៌ជូនទៀតជ័យយោសូមអរគុណ Free Cambodia Free Cambodia Cambodia must be free Cambodia Free Burma Burma must be free Freedom, justice, democracy. Free Venezuela Say Venezuela. Venezuela must be free Freedom, justice, democracy. Baik Pak. Lâu đi về đi với các bạn làm gì đó phải không chịu quan sát đấy ok và chủng riêng to từ tiến đấy cứ chuyên viên này và chuyên viên này rồi ở tuần này mai ở sau càng phải càng trai gì chuyên viên này tôi làm gì Chung chiến mai cá chân lê đầy mai đưa tay lên tay hết ta lượn lượn tiếng vui chiến nó thắng công an ta taยืนtrên phải đêm xa buông bay không ai thứ nước có tên là cho quân mình tha thiết lên một chiếc mai áo trong tiếng chiến đấu bao ngoài không ai bay sang đi liền quay qua trong
ប្អូនបើសិនហ្នឹងយកមិញហ៎បើសិនហ្នឹងឬសូលោកហ៊ុនសែននិយាយទៀតហើយថាយើងទាំងអស់គ្នាហ្នឹងគាត់ថាយើងទាំងអស់គ្នាហ្នឹងនៅក្រៅប្រទេសហ្នឹងណាមានសំណាងហើយមានសំណាងហើយបើយើងមានសំណាងមកបើសិនជានៅប្រទេសកម្ពុជានៅឥឡូវហ្នឹងបើយើងនៅប្រទេសកម្ពុជាតើយើងអាចឈរអញ្ចឹងបានទេអត់ផ្លូវទេតើយើងឈរនៅណាអាចមកឈរនៅក្រសួងការបរទេសនៅប្រទេសកម្ពុជាបានទេអត់ផ្លូវទេដូច្នេះយើងសូមជម្រាបទៅលោកហ៊ុនសែនអូននេះខ្ញុំជម្រាបទៅលោកហ៊ុនសែនឲ្យច្បាស់ហាដោយសាររបស់លោកហ៊ុនសែនចង់មកដាក់ឲ្យយើងជាពលរដ្ឋតែសញ្ជាតិអាមេរិកកាំងណាកាណាដាក៏មកដែរណាចាឥឡូវទូទាំងសកលលោកឲ្យឈប់ធ្វើនិយាយពាក្យគំរាមកំហែងរបៀបនេះទៅមានអ្នកណាគេខ្លាចទេផ្ទុយទៅវិញទេលោកហ៊ុនសែនអ្នកខ្លាចអ្នកប្រជាធិបតេយ្យមែនអ្នកដែលខ្លាចគេគឺអ្នកដែលសម្លុតគេមែនទេអ្នកដែលមានចិត្តស្មោះនឹងប្រទេសជាតិអ្នកដែលស្រឡាញ់ប្រទេសកម្ពុជាយើងអ្នកជាអ្នកស្នេហាជាតិពិតប្រាកដណាស់គឺពួកអ្នកដែលហ៊ានតស៊ូអ្នកដែលហ៊ានចូលគុកអ្នកដែលហ៊ានស្លាប់តើលោកហ៊ុនសែនចាំចាប់ប្រមាណទៀតឲ្យប្រមាណអ្នកទៀតឲ្យចូលគុកខ្ញុំសួរមើលតែពលរដ្ឋខ្មែរយើងអត់ចង់ឃើញមានការបង្ហូរឈាមនិងវិបត្តិនៅប្រទេសកម្ពុជាទេដូច្នេះហើយបានយើងទទូចហើយទទូចទៀតថាខ្មែរដោះស្រាយបញ្ហានៅប្រទេសជាមួយគ្នាដូច្នេះយើងចង់ទៅប្រទេសយើងវិញខ្ញុំប៊ូសុខួរលងរីអេងឆៃអៀងចង់ចាប់យើងខ្ញុំហ៎បើច្រកទៅពួកយើងខ្ញុំនឹងទៅដើម្បីឲ្យលោកហ៊ុនសែនចាប់បាទឲ្យលោកហ៊ុនសែនទឹកសៀងហ៊ានបាទហ៊ានជាមាតុភូមិរបស់យើងហ្នឹងហើយឲ្យហ៊ុនសែនបើកច្រកទៅគឺយើងទៅភ្លាមបាទផ្ដោះកាត់ឆ្លងដែនបាទប៉ុន្តែហ៊ុនសែនកំសាបងប្អូនកំសាមែនទេហេតុអ្វីបានគាត់កំសាព្រោះគាត់ត្រូវការប្រទេសកម្ពុជាធ្វើអីតាមអំពើចិត្តមហិច្ឆតារបស់គាត់យើងឃើញជាក់ស្ដែងគឺថាហ៊ុនសែនមិនមែនត្រឹមតែផ្ទេរអំណាចទៅឲ្យកូនគាត់ទេគាត់មិនចង់ឡើងជាស្ដេចទៀតអញ្ចឹងសូមឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរយើងទាំងអស់តាមមើលសកម្មភាពលោកហ៊ុនសែនឲ្យបានច្បាស់ក្នុងរយៈពេលប្រមាណអាទិត្យចុងក្រោយនេះគឺហ៊ុនសែនគាត់ផ្ទេរអំណាចទៅឲ្យកូនគាត់ហើយគាត់នឹងតាំងខ្លួនគាត់ធ្វើជាស្ដេចទៀតចឹងតើយើងជាប្រជាពលរដ្ឋខ្មែរសុខចិត្តទេអត់ទេយើងត្រូវរួមគ្នាងើបឡើងទាំងអស់គ្នាដូរជនផ្ដាច់ការចេញពីប្រទេសកម្ពុជាដូររំលោភអ្នកណាសម្លាប់ប្រជាធិបតេយ្យអ្នកណាសម្លាប់មនុស្សលោកណាឃាតករលោកណាក្បត់ជាតិហ៊ុនសែនចុះចេញទៅហ៊ុនសែនចុះចេញទៅហ៊ុនសែនត្រូវប្រគល់ប្រទេសកម្ពុជាឲ្យប្រជាពលរដ្ឋខ្មែរជាម្ចាស់ទឹកម្ចាស់ដីវិញជាដាច់ខាតមែនឬមែនហ៊ុនសែនហ៊ានហ៊ានអ្នកកំសាខ្ញុំសូមភ្ជាប់ពីព្រោះពួកយើងធ្លាប់សារហើយព្រោះរសជាតិគុកហើយគុកខ្ញុំ7នាក់យើងបានស្ម័គ្រចិត្តដើរចូលគុកដើម្បីដោះស្រាយបញ្ហាសេរីភាពនិងដោះលែងទីលានប្រជាធិបតេយ្យសួរអ្នកណាអ្នកកំសាពិតប្រាកដហ៊ុនសែនគាត់អត់ហ៊ានឲ្យយើងទៅក្បែរទេគាត់អួតក្អេងក្អាងដោយក្អាប់ក្នុងក្អមក៏ប៉ុន្តែការពិតគាត់ខ្លាចយើងដូចខ្លាមែនឬមែនបើសឿនបើផ្លូវមកបើសឿនឲ្យអ្នកជាតិដៃចូលទៅប្រកួតពេញលេញហ៊ានទេចម្លើយពិតប្រាកដគឺអត់ហ៊ានបានន័យថាហ៊ុនសែនកំសាចង់ធ្វើអីតែឯងធ្វើស្ដេចអត់មាននគរសារាជអ្នកឯងនឹងបរាជ័យក្នុងពេលដ៏ខ្លីខាងមុខនេះបរាជ័យហ៊ុនសែនហ៊ុនសែនហ៊ានអ្នកកំសាហ៊ុនសែន is a coward បើខ្មែរបែកបាក់
បែកបាក់គឺបរាជ័យបើខ្មែរបែកបាក់ខ្មែរត្រូវធ្លាក់ខ្លួនបរាជ័យបើខ្មែរបែកបាក់ខ្មែរយើងធ្លាក់បង់ដីមិនខានខ្មែរត្រូវចាំជានិច្ចខ្មែរអើយកុំភ្លេចខ្មែរប្រុងជានិច្ចកុំឲ្យធ្លួយបានtrong chia tình cũng ai cười bàn còn là mình sân thơ bóng mà dường ra muôn trò mang nơi nơi vô vàng cũng chưa sân thơ đã sẽ lặng những lời xót xa nào đâu có gì mày rơi miền tây mày trong xa đây màu vì Canada lượt đai thì có lượt đai bằng hai thì có nhập hào thì đó ok và miền bắc sạp đi về mắt chơi vậy đồng nang ơi mai dương đồng Canada miền mà rong giang mấy tay chắc là rong giang mấy sông chơi lông sông kha đây chơi vậy sông ở con học kia là bạn chụp và ngày nay nhà Canada mà chụp chung đây vùng học kia đây America nằm đây tiêm tiết ra đây tiêm oi mai được không sốc ai bạn từ trong ban ra đây tiêm học kia ai tới cho mấy trong đây những sai miền ra đây tiêm học kia từ rùm kia tiêm tiết ra đây tiêm bao nhiêu được không sốc ở đây được cái sốc ở nơi chú đang chụp phục lô chia ca trăm bách đó là vật tê rồi bao nhiêu là tới cái chi chuẩn du hải dương từ tiêm tia rồi tiếp đâm bay miền bắc chân nào trắng trời hải miền ca mưa bom ôn cái ngọc kia là nơiที่đang hỏi thà tớiช่วยอย่างไรคือtừจะตอนกรุ๊ปมาเช็คทานทำไมออยประเทศมีนรีบจำตรำใจจากการบอกยมสมองก้นอะไรยมชื่อเจ้าทาไทยมวยยิงมาสริเพียงมาออกก้น Thank you, Khmer Canadian. Cheyo, Khmer Canada. Cheyo. បងប្អូនណាថ្នាក់ដឹកនាំណាឥឡូវខ្ញុំផ្ដល់ឱកាសជូនថ្នាក់ដឹកនាំយើងមានពេលមកទទួលទៀតដែរថ្នាក់ដឹកនាំណាចង់មានប្រសាសន៍សូមអញ្ជើញមក3នាទីបាទបងវិសិដ្ឋបងអញ្ជើញបងបាទ2នាទីមកដំបូងសូមអរគុណដល់បងប្អូនទាំងអស់ដែលជួយមកពីគ្រប់ទិសទីឆ្ងាយពីកាណាដាពីរដ្ឋផ្សេងមកជួយមកចូលរួមធ្វើមហាបាតុកម្មនៅថ្ងៃនេះចាថ្ងៃនេះយើងបានមកជួបជុំបងប្អូនយើងដើម្បីទាមទារសំខាន់បំផុតបងប្អូនខ្មែរយើងទាំងអស់គ្នាគឺត្រូវទាមទារដើម្បីយុត្តិធម៌ទាំងអស់គ្នាត្រូវការបំផុតគឺភាពយុត្តិធម៌ខ្ញុំគិតថាលោកហ៊ុនសែនក៏អត់មានភាពយុត្តិធម៌នៅក្នុងចិត្តរបស់គាត់ទេអញ្ចឹងហើយបានជាប្រទេសយើង
គឺថាមានភាពអយុត្តិធម៌ច្រើនណាសំខាន់បំផុតមនុស្សយើងគឺត្រូវមានភាពយុត្តិធម៌ខ្ញុំសូមអរគុណទៅប៉ុណ្ណឹង អរគុណប្រសិទ្ធិដោយសារចេះខ្ញុំសូមឲ្យបងប្អូនជាទាំងអស់អ្នកណាចង់មានមតិយោបល់ទីនេះមុនយើងទៅកន្លែងមួយទៀតគឺសូមអញ្ជើញពួកយើងមកទីនេះគឺយើងមកដោយឆន្ទៈដោយទឹកចិត្តអត់មានមកដោយសារការបង្ខំការគៀបសង្កត់ឬការតិចទឹកចិត្តទេគឺមកដោយឆន្ទៈរបស់យើងអញ្ចឹងបងប្អូនអាចសម្ដែងនៅទឹកចិត្តជួនបងប្អូនយើងឲ្យបានដឹងទៅម្នាក់1នាទី2នាទីទៅតាមទឹកចិត្តរបស់នេះខ្លួនបាទសូមអរគុណខ្ញុំឈ្មោះម៉ៅវិបុលទៅភេទខ្លួនមកពីប្រទេសថៃទេមកដល់ទីនេះរយៈពេល1ឆ្នាំជាងហើយបាទប៉ុន្តែសូមមុននឹងនិយាយសូមជម្រាបសួរលោកជំទាវមូសុខូអនុប្រធានគណៈបកសង្គ្រោះជាតិជម្រាបសួរអាដាមអេងចាអៀងអនុប្រធានគណៈបកសង្គ្រោះជាតិនិងអាដាមឡុងរីដែលជាតំណាងរាស្ត្របាទអញ្ចឹងមកថ្ងៃនេះដែរមានវត្តមានលោកស្រីដែលនៅទីនេះដែលយើងចង់បញ្ជាក់ថានៅក្នុងប្រទេសកម្ពុជាអត់មានសិទ្ធិសេរីភាពទេសូម្បីតែការរស់នៅរបស់ពលរដ្ឋខ្មែរក៏គ្មានដែរបាទហើយឥឡូវនេះហ៊ុនសែនមិនត្រឹមប៉ុណ្្នឹងទេមកគម្រាមកំហែងដល់ក្រៅប្រទេសទៀតមានវត្តមានរបស់ក្រុមហ៊ុនសែននៅក្នុងទឹកដីសហរដ្ឋអាមេរិកក៏ដូចនៅអឺរ៉ុបដែរដើរប្រមានដើរគម្រាមពលរដ្ឋនៅក្នុងទឹកដីប្រជាធិបតេយ្យអញ្ចឹងយើងមានការសោកស្ដាយណាស់ដែលយើងជាអ្នកនយោបាយឬមួយក៏ជាអ្នកសកម្មជនគណៈបកប្រឆាំងដែលក្នុងនាមដែលយើងចង់បានសិទ្ធិសេរីភាពនិងយុត្តិធម៌ឲ្យប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាក៏ប៉ុន្តែហ៊ុនសែនយកប្រជាធិបតេយ្យទៅដាក់ផ្ទះខ្លួនឯងបាទប្រជាធិបតេយ្យក្នុងមាត់ហ៊ុនសែនរាល់ថ្ងៃនេះហើយសិទ្ធិសេរីភាពប្រជាពលរដ្ឋក៏នៅក្នុងមាត់ហ៊ុនសែនដែរអញ្ចឹងកម្ពុជាអ្វីៗទាំងអស់ក្រោមកណ្ដាប់ដៃនៃជួនរៃការហ៊ុនសែនបានធ្វើទុកបុកម្នេញប្រជាពលរដ្ឋខ្មែរមិនថែមប៉ុណ្ណោះទេសូម្បីតែសម្បត្តិធម្មជាតិក៏ហ៊ុនសែនត្រូវបំផ្លាញដែរអញ្ចឹងមានការឈឺចាប់ណាស់តែយើងក្នុងនាមជាពលរដ្ឋខ្មែរតែចង់បានសិទ្ធិសេរីភាពចង់បានយុត្តិធម៌ចង់បានអ្វីដែលពលរដ្ឋចង់បានហើយស្គាល់លោកចង់បានតែហ៊ុនសែនមិនបានឲ្យទេហ៊ុនសែន$23តែអង្គការសហប្រជាជាតិយកទៅឲ្យត្រូវហ៊ុនសែនបំផ្លាញអរលីងឥឡូវពេលនេះ$23ក៏អត់មានក្នុងច្បាប់រដ្ឋធម្មនុញ្ញដែរនៅពេលនេះហ៊ុនសែនធំបំផុត7មករាតែយួនឃ្លានគ្មានចឹងយើងជាពលរដ្ឋខ្មែរមានការឈឺចាប់ចឹងបានយើងមកនៅទីនេះថ្ងៃនេះសូមបញ្ជាក់ប្រាប់ពិភពលោកថាត្រូវតែជួយកម្ពុជាជាបន្ទាន់ហើយប្រទេសម្ចាស់ហត្ថលេខី18ប្រទេសដែលបានសញ្ញារួចហើយសូមចូលរួមតែនៃការបំផ្លាញជាតិប្រទេសកម្ពុជាបើលោកមិនធ្វើបញ្ហានឹងទេជាបន្ទាន់ទេព្រោះហ៊ុនសែននៅពេលនេះលែងប្រើពាក្យភាសាត្រជាក់ទៀតហើយលែងប្រើពាក្យផ្អែមទៀតហើយត្រូវប្រើវិធានការក្តៅព្រោះជួនរៃការមិនត្រូវការភាពលងលោមទេចឹងបងប្អូនជនជាតិបងប្អូនជំនុំជាតិមកថ្ងៃនេះហើយសកលលោកត្រូវបញ្ជាក់ថាត្រូវចាំថាផ្ដាច់ការកាន់តែខ្លាំងហើយកាលនៅសង្គ្រោះជាតិហ៊ុនសែននៅភ័យខ្លាចតែពេលនេះហ៊ុនសែននៅម្នាក់ឯងគឺជិះសេលែងដៃធ្វើអ្វីបាទហ៊ុនសែនចោះចេញហ៊ុនសែនចោះចេញហ៊ុនសែនផ្ដាច់ការនៅកម្ពុជាគឺរស់ខ្លាំងហើយអួតខ្លួនថាជាមេដឹកនាំច្រើនជាងគេនៅក្នុងពិភពលោកជានាយករដ្ឋមន្ត្រីហើយច្រើនឆ្នាំជាងគេនៅក្នុងពិភពលោកក៏ប៉ុន្តែផ្ទុយទៅវិញនាយករដ្ឋមន្ត្រីបំផ្លាញជាតិបំផ្លាញពលរដ្ឋខ្មែរបំផ្លាញអនាគតប្រទេសកម្ពុជាហើយផ្ដល់នឹងយូរជាងគេបងប្អូនចឹងទេគឺយួនមានអន្តរប្រវេសន៍នៅក្នុងកម្ពុជាមានសិទ្ធិសេរីភាពមានអំណាចជាងពលរដ្ឋខ្មែរទៅទៀតបាទសូមអរគុណបាទហ៊ុនសែនចោះចេញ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 បរាជ័យហ៊ុនសែនបាទខ្ញុំសូមអរគុណបងប្អូនដែលបានអញ្ជើញមកថ្ងៃនេះហើយការតស៊ូសូមបន្តស្អីដែលខ្ញុំចាប់អារម្មណ៍ហើយបារម្ភខ្លាំងបំផុតខ្ញុំសូមលើកប្រសាសន៍ឯកឧត្តមឡុងរីដែលនិយាយថាបាក់នេះជាការកាប់បន្តត្រកូលហើយយើងជាខ្មែរយើងបារម្ភបំផុតព្រោះត្រកូលនេះវាចេញមកពីការឈ្លានពានអានឹងហើយយើងជាខ្មែរយើងបារម្ភហើយលក្ខណៈមួយទៀតហេតុអីបានជាត្រកូលហ៊ុននេះ
របបនេះមិនចែកឲ្យខ្មែរអ្នកដទៃទៀតមានលទ្ធភាពនឹងដឹកនាំស្រុកអានឹងមហិច្ឆតាយួនវាធ្វើឲ្យយើងជាខ្មែរទូទាំងពិភពលោកទៅតែចាប់អារម្មណ៍បើមិនអញ្ចឹងទេសេរីភាពក៏គ្មានការបោះឆ្នោតត្រឹមត្រូវក៏គ្មានប្រជាធិបតេយ្យក៏គ្មានអាហ្នឹងខ្ញុំបារម្ភណាស់ខ្ញុំក្រុមបន្ថែមថាជនផ្ដាច់ការហ៊ុនសែននេះមិនត្រឹមតែផ្ដាច់ការទេក្បត់ជាតិថែមទៅទៀតហើយត្រកូលនេះមិនមែនតពុះនឹងដឹកនាំតត្រកូលគេត្រកូលនេះមានកំណត់ពីយួនឈ្លានពានតែខ្ញុំធ្វើឲ្យខ្ញុំបារម្ភមកដល់សប្តាហ៍ថ្ងៃខ្ញុំបារម្ភណាស់ព្រោះយើងគិតមើលថារបបណាមួយដែលចាប់យុវជនខ្មែរតវ៉ាពីរឿងឲ្យសញ្ជាតិជាយួនបើរបបនេះមិនបំរើយួនតើបំរើនរណាខ្ញុំសូមជម្រាបបងប្អូនអាហ្នឹងហើយដែលខ្ញុំឈឺចាប់បាទហើយរៀនក្រវាយុវជនខ្មែរតវ៉ានៅមិនរឿងរៀនភាសាយួនឲ្យជាតិជនជាតិទៅយួនបើរបបនេះបំរើខ្មែរហេតុអ្វីយើងយកចាប់យុវជនដែលការពារប្រយោជន៍ខ្មែរហើយលោកឯកឧត្តមឡុងរីគាត់ថាត្រកូលបន្តត្រកូលវាសំខាន់ត្រកូលនេះជាត្រកូលមួយដែលនាំបរទេសមកសម្លាប់ទាំងប្លន់ខ្មែរខ្ញុំសូមផ្ដាំបងប្អូនទូទាំងពិភពលោកបើមិន